ឥឡូវញោមប្រយ័ត្នចាញ់បោកចិត្តទៀតចាញ់បោកតាមខ្លួនអញ្ចឹងពាក្យថាអប់រំចិត្តទូមានចិត្តដែលយើងអាចធ្វើបានណាមិនមែននៅកន្លែងអង្គុយនៅមុខទេដែលគេថាអិរិយាបថទាំងឡាយ4មានដេកដើរឈរអង្គុយហើយចិត្តយើងអាចទូមានវាបានឈ្មោះថាមានចិត្តសមាធិពាក្យថាចិត្តសមាធិមានន័យថាតម្កល់ចិត្តឲ្យនឹងក្នុងអារម្មណ៍តែមួយតារម្មណ៍អីអារម្មណ៍កុសលអារម្មណ៍កុសលទោះបីវាប៉ះដោយភ្នែកតិចចំណត់គឺថាធម៌ដែលសំខាន់បំផុតដែលយើងត្រូវរៀនដំបូងគេនោះគឺភ្នែកតិចចំណត់ដាក់នឹងកាយរហូតដល់ចិត្តខាងក្នុងនោះបើឥឡូវយើងនិយាយ5សិនណាភ្នែកតិចចំណត់ដាក់នឹងកាយនឹងហើយដែលវានាំរឿងសក់មិនຕົកវាចូលក្នុងនោះវាចូលទៅដល់ចិត្តវាចូលតាមភ្នែកតិចចំណត់ដាក់កាយខឹងស្អប់ក៏វាចូលតាមតិចភ្នែកចំណត់ដាក់កាយមុននឹងចូលដល់ក្នុងចិត្តណាដល់ពេលយើងបិទភ្នែកមានន័យថាឈប់មើលនៅយើងបិទអន្ទ្រាណាយើងបិទអីបិទមាត់ឈប់និយាយមិនអញ្ចឹងណាបិទចំណត់អាធុំខ្លាំងឈប់ឲ្យទុកតែដកដង្ហើមមួយទេបិទអីបិទកាយមិនរវើកមានន័យថាឈប់ដើរឈប់អីនឹងអង្គុយស្ងៀមឧទាហរណ៍ណាពាក្យថាបិទកាយយ៉ាងម៉េចជួនកាលយើងអត់តយកពាក្យថាបិទភ្នែក